ស្ដីអ្នកទាំងអស់គ្នាស្វាគមន៍សាជាថ្មីមកកាន់ Channel រៀនចម្រុងដែលក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញនៅពាក្យស្វាគមន៍មួយចំនួនបែបផ្លូវការនៅក្នុងភាសាអង់គ្លេសបាទយើងប្រើឃ្លាទាំងអស់នេះនៅពេលដែលយើងជួបនរណាម្នាក់ហើយបែបផ្លូវការគឺមានន័យថាយើងប្រើនៅក្នុងផ្លូវការងារឬក៏ផ្លូវនៅកន្លែងការងារឬក៏នៅពេលដែលយើងជួបនរណាម្នាក់ដែលគេមានទូនីតិឬក៏ថាអ្នកណាម្នាក់ដែលគាត់និយាយថាយើងសម្ដែងការគោរពទៅដល់គាត់ហ្នឹងយើងប្រើបែបផ្លូវការបាទតោះអញ្ចឹងយើងទៅមើលទាំងអស់គ្នាតើមាន clear ខ្លះ Hello បាទអញ្ចឹង Hello គឺជា clear គឺជាពាក្យស្វាគមន៍បែបផ្លូវការមួយដែលយើងអាចប្រើបានយើងនិយាយថា Hello ជាធម្មតាគឺយើងដឹងទាំងអស់គ្នាបាទ clear ទី2 Good morning បាទ Good morning នេះគឺយើងប្រើនៅពេលព្រឹកគឺចាប់ពីម៉ោង 12 កណ្ដាលអាធ្រាត្រមករហូតដល់ម៉ោង 12 ថ្ងៃត្រង់វិញអញ្ចឹងយើងប្រើ Good morning នេះគឺ Good afternoon Good afternoon នេះគឺយើងប្រើនៅពេលចាប់ពីម៉ោង 12 ថ្ងៃត្រង់រហូតដល់ម៉ោង 5 ល្ងាចយើងប្រើ Good afternoon បាទ Good afternoon ប្រែថាទិវាសួស្តីទៀតគឺ Good evening Good evening គឺជាឃ្លាយើងប្រើពីម៉ោង 5 ល្ងាចរហូតទៅដល់យប់បាទរហូតទៅដល់ម៉ោង 12 ដល់ម៉ោង 12 វិញគឺយើងប្រើ Good evening នៅពេលដែលយើងជួបគេប៉ុន្តែនៅពេលយប់យើងនៅពេលដែលយើងលាគេយើងប្រើពាក្យថា Goodbye បាទយើងប្រើថាសាយ័ន្តសួស្តី Good evening តោះបន្តទៅទៀត How are you បាទនរណាក៏ដឹងដែរគឺ How are you គឺយើងប្រើច្រើនមែនទេ How are you គឺយើងចង់សួរសុខទុក្ខគេបាទហើយយើងមិនចាំបាច់និយាយ Hello ក៏បានយើងនិយាយ How are you ក៏បានដែរក៏ជាការស្វាគមន៍ដល់គេដែរបាទប្រែថាតើអ្នកសុខសប្បាយទេ How are you ទៅពាក្យមួយទៀតគឺclear មួយទៀតគឺ How are you doing How are you doing នេះគឺសួរសុខទុក្ខដូចគ្នាដូច How are you ដែរ How are you doing ប៉ុន្តែថាយើងប្រើ structure ខុសគ្នាប៉ុន្តែអត្ថន័យដែលយើងចង់សួរគឺដូចគ្នាថាសប្បាយទេclear នេះយើងប្រើជាពិសេសនៅពេលដែលយើងឃើញគេកំពុងធ្វើអីមួយហើយទៅដល់យើងជួបគេកំពុងធ្វើអីមួយហ្នឹងគឺយើងនិយាយថា How are you doing យើងចង់ដឹងថាតើការងាររបស់គេកំពុងតែធ្វើហ្នឹងយ៉ាងម៉េចដែរវាមានន័យស្មើនឹងតើអ្នកសុខសប្បាយទេដូចគ្នាបាទ clear បន្ទាប់គឺ Nice to meet you Nice to meet you នេះគឺយើងប្រើដើម្បីស្វាគមន៍គេដែរយើងនិយាយថាប្រពៃណាដែលបានជួបអ្នក Nice to meet you Nice to meet you clear បន្ទាប់គឺ It's nice to meet you អញ្ចឹង clear នេះគ្រាន់តែថែម it's នៅពីមុខអញ្ចឹងមានន័យដូចគ្នាទេដែលវាជារឿងប្រពៃណាដែលបានជួបអ្នក It's nice to meet you ប្រើបានដូចគ្នាបាទទី2គឺ I'm pleased to meet you I'm pleased to meet you I'm pleased to meet you យើងប្រើថាខ្ញុំសប្បាយចិត្តដែលបានជួបអ្នក I'm pleased to meet you ជាង clear បន្ទាប់គឺ It's a pleasure to meet you It's a pleasure to meet you យើងប្រើថាវាជាក្តីរីករាយដែលបានជួបអ្នកបន្តទៀតនេះជា clear ដូចគ្នាដែរមានអត្ថន័យដូច Nice to meet you ដែរគឺ It's pleasure to meet you បន្តទៀតគឺ I'm glad to see you I'm glad to see you I'm glad to see you ប្រែថាខ្ញុំត្រេកអរដែលបានជួបអ្នកបាទតទៀតគឺ How do you do ជា clear ចុងក្រោយ How do you do យើងមើលទៅដូចជាសំណួរគេសួរប៉ុន្តែធៀបពិតគឺវាជាគេសេជាសំណួរប៉ុន្តែមិនមែនមានន័យថាគេសួរសំណួរទេនៅពេលដែលយើងឆ្លើយទៅកាន់គេវិញគឺយើងឆ្លើយថា How do you do ដែរអញ្ចឹងឆ្លើយសួរវិញអញ្ចឹងឆ្លើយវិញអញ្ចឹងHow do you do How do you do ប្រែថាជំរាបសួរអញ្ចឹងគេ How do you do មកយើង How do you do ទៅគេវិញបាទអញ្ចឹងយើងទៅមើលហើយយើងរំលឹកឡើងវិញតើមាន clear ខ្លះដែលយើងរៀនថ្ងៃនេះគឺទី1 Hello Good morning Good afternoon Good evening How are you How are you doing Nice to meet you It's nice to meet you I'm pleased to meet you It's pleasure to meet you I'm glad to meet you How do you do អញ្
ចឹង clear ទាំងអស់នេះយើងអាចប្រើដើម្បីស្វាគមន៍គេដែលយើងប្រើនៅក្នុងផ្លូវការបាទអញ្ចឹងវីដេអូក្រោយខ្ញុំនឹងបង្ហាញអំពី clear ស្វាគមន៍ដែរប៉ុន្តែយើងប្រើបែបក្រៅផ្លូវការមានន័យថាយើងប្រើជាមួយមិត្តភ័ក្តិធម្មតាប្រើជាមួយអ្នកដែលយើងស្គាល់ធម្មតាប្រចាំថ្ងៃអ្នកនៅជុំវិញខ្លួនយើងអ្នកនៅជិតខាងឬក៏អ្នកធ្វើការជាមួយគ្នាបាទអញ្ចឹងអរគុណច្រើនកុំភ្លេច like ហើយនិង share ហើយ subscribe ទៅលើ channel របស់ខ្ញុំដើម្បីទទួលបានវីដេអូថ្មីៗ Bye bye